ស្វាគមន៍មកកាន់ Flash New អន្តរជាតិកំណប់មាសមួយនៃវានៅកបាត់សមុទ្រចក្រភពអង់គ្លេសអស់រយៈពេល400ឆ្នាំមកហើយនៅតែគ្មាននរណាម្នាក់យកបានទល់ទៅសោះបន្តតែឥឡូវនេះក្រុមហ៊ុនរមចក្រភពអង់គ្លេសមួយចាប់ផ្ដើមឲ្យអ្នកជំនាញចោះទៅយកហើយហើយដូចនោះសូមរងចាំមើលថាតើជោគជ័យឬក៏បរាជ័យដូចមុនមុនទៀតក្បាច់នៃវាដែលមានឈ្មោះថា El Dorado of the Sea ត្រូវបានគេដឹងថាស្ថិតនៅបាតសមុទ្រ Cornwall ប៉ុន្តែរហូតដល់ពេលនេះនៅតែគ្មាននរណាម្នាក់រកឃើញនោះទេបើទោះបីជានៅក្នុងនោះមានផ្ទុកមាសតម្លៃជាង5000លានដុល្លារអមេរិកនិងលោហៈមានតម្លៃផ្សេងផ្សេងទៀតក៏ដោយការព្យាយាមលើកមុនមុនដើម្បីចោះទៅរកខ្នូចនេះវានោះត្រឡប់មកវិញបានត្រឹមតែដៃទៅទេប៉ុន្តែ ក្រុមហ៊ុនជំនាញខាងរោគរូសមួយរបស់ចក្រភពអង់គ្លេសចាប់ផ្ដើមចុះវិញម្ដងនៅខែក្រោយហើយក្រុមហ៊ុននេះថែមទាំងមានជំនឿចិត្តថាអាចនឹងរកឃើញទៀតផងលោក Nigah Hoch ដែលជាអ្នកដឹកនាំក្រុមខាងលើបានលើកឡើងថាក្រុមរបស់ខ្លួននឹងរករោគនៅដំបន់ English Channel នេះពេលក៏ឡមកមានមនុស្មានជាច្រើននាំគ្នាផ្អើលទៅរោគនេះវិញនោះដែរដើម្បីខ្ល័យជាអ្នកមានត្រឹមតែមួយយប់ប៉ុន្តែក្តីស្រមៃនោះបានរលេីមម្ដងបន្តិចម្ដងបន្តិចដោយសារតែមានច្បាប់គ្រប់គ្រងយ៉ាងតឹងរ៉ឹងលើកំណត់នៃរោគឃើញ Navea <Nhia> El Dorado Odyssey នេះបានលេចពេលធ្វើដំណើរទៅកាន់ទីក្រុងដតម៉ាន់កាលពីថ្ងៃទី23ខែកញ្ញាឆ្នាំ1641ក្រោយចុះចតដើម្បីជួចជុលនៅកំពង់ផែ Gadis របស់អេស្ប៉ាញនិងដាក់ទំនិញបន្ថែមពីមិចសិកនៅដំបွန် Garabín មានសេចក្តីរាយការណ៍ថា Navea នេះមានដឹកប្រាក់សម្រាប់បង់ឲ្យតាហានចំនួន30000ណែត ដឹកគ្រឿងអាឡង្ការប្រាក់នឹងមាសជាង45តោនឯណោះនេះបើយោងតាមឯកសារដែលតម្កល់នៅបណ្ណាល័យជាតិចក្រភពអង់គ្លេសសូមបញ្ជាក់ថាថ្អ្វីបិទលិចបាត់ប្រហែលជា400ឆ្នាំប៉ុន្តែការរករកខ្មោចនិវិននេះគឺតើបតែពូកញ្ជ្រោលខ្លាំងនៅឆ្នាំ2019ទេបន្ទាប់ពីទุกនេសាទមួយគ្រឿងបានប្រទះឃើញយុទ្ធការដែលគេគិតថាជារបបនិវិនដែលបាត់ដំណឹងមួយគ្រឿងនេះ បោកលុយគេរស់នៅមិនស្អប់ទេរដ្ឋអាញាវៀតណាមបានស្នើឲ្យកាត់ទួប្រហាជីវិតសិទ្ធិនីដែលមានឈ្មោះថាដ្រាំងមីឡែនប្រធានក្រុមអភិវឌ្ឍអាចលនៈទ្រព វ៉ាន់ថានផាតដែលត្រូវបានចោទប្រកាន់នៅក្នុងសំណុំរឿងឆបោកប្រាក់រហូតទៅដល់12,500ដុល្លារអាមេរិកដែលជាករណីឆបោកធំបំផុតមិនធ្លាប់មាននៅវៀតណាមហើយរដ្ឋអញ្ញាវៀតណាមបានលើកឡើងថាលោកស្រីឡែនបានប្រព្រឹត្តបទអករិបធ្ងន់ធ្ងរម្ដងហើយម្ដងទៀតក្នុងរយៈពេលយូរដោយប្រើវិធីសាស្ត្របោកប្រាស់សម័យទំនើបដែលមានការរៀបចំបានយ៉ាងល្អ រដ្ឋធ្វើឱ្យខូចខាតហេរញ្ញវត្ថុ30ពាន់លានដុល្លារដែលស្មើទៅនឹង4.9%នៃផលិតផលក្នុងស្រុកសរុបរបស់វៀតណាមប្រព្រឹត្តខុសធุนយ៉ាងដូចនេះទៅហើយប៉ុន្តែទីកស្រីឡែនមិនបានព្រមសារភាពអំពីកំហុសដោយស្មោះត្រង់នោះទេអំឡុងសវនាការជំនុំជម្រះឱ្យបាយជាបន្តទម្លាក់កំហុសទៅលឿនអ្នកក្រមបង្កប់របស់ខ្លួនទៅវិញអំឡុងសវនាការកាលពីថ្ងៃអង្គារម្សិលមិញនេះរដ្ឋអាញាវៀតណាមបានផ្ដោតអន្តរាគ ឲ្យដាក់ពន្ធនីយការលោកស្រីឡែនពី19ឆ្នាំទៅ20ឆ្នាំសម្រាប់ការសូបាននិងពី19ទៅ20ឆ្នាំសម្រាប់ករណីរំលោភលើបទបញ្ញត្តិនីយាឲ្យឲ្យមានការប្រហាជីវិតតែម្ដងសម្រាប់ការកេងប្រវញ្ចនិងនិយាយជារួមករណីទាំងនេះរួមបញ្ចូលគ្នាគឺស្មើទៅនឹងទោសប្រហាជីវិតអតីតមេដឹកនាំមួយចំនួននៃទុននីយការសៃកុន Commercial Bank ដែលចូលរួមសមកំណត់ គឺត្រូវណែនាំឲ្យដាក់ពុទ្ធនីគីអស់មួយជីវិតរដ្ឋអញ្ញាបានបន្តថាអតិតមេដឹកនាំនៃធនីគារ SCB ទាំងនោះគឺបានជួយ ਲੋ កស្រីឡែនយ៉ាងពេញទំហឹងនៅក្នុងការលួចលុយមួយចំនួនធំហេតុដូច្នេះទើបមានការណែនាំឲ្យអនុវត្តទោសជាប់ពន្ធនីគីអស់មួយជីវិតពីបົດកេងបឡំនិងបំភៀនបົດបញ្ញត្តិនីគីក្រៅពីនេះរដ្ឋអញ្ញាក៏បានណែនាំឲ្យកាត់ទោសលោកឌូធីណាន់ដែលជាអតិត ប្រធានអធិការកិច្ចនៃទនីគីជាតិវៀតណាមឲ្យជាប់ពន្ធនាគារអស់មួយជីវិតពីបទទូតសំនូកចំនួន5លាន200000ដុល្លារអាមេរិក។វិឡារបស់លោកស្រីអង្សានស៊ូជីត្រូវបានដាក់ដេញថ្លៃដើម្បីចាប់ផ្តើមពីតម្លៃ90លានដុល្លារទៅប៉ុន្តែសាក់សៃនិងប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកបានរាយការថាគ្មានអ្នកដេញថ្លៃណាហ៊ានបញ្ជាខ្លួនចាយចំណាយលាយទេនៅថ្ងៃពុននេះ។ ទ្រពសម្បត្តិគ្រួសាររបស់លោកស្រីអង្សានស៊ូជីនេះដែលស្ថិតនៅជាប់បឹងនៅក្នុងកណ្ដាទីក្រុងយ៉ាងកនគឺត្រូវបានដាក់លក់ដេញថ្លៃតាមសម្ណាររបស់តឡាកាកម្ពូលបន្ទាប់ពីមានការតស៊ូច្បាប់រយៈពេលអស់ជាច្រើនឆ្នាំរវាងលោកស្រីអង្សានស៊ូជីនិងបងប្រុសរបស់លោកស្រីអង្សានស៊ូជីគឺលោកអង្សានអ៊ូសារព័ត៌មានស្ដីអំពីការដេញថ្លៃនេះត្រូវបានរាយការដោយសារជីវកម្មសព្វសាយសំលេង BBC ភូមា លោកអង្គសានអ៊ូមិនអាចតាក់ទងសំការអត្ថាធិប្បាយបានទេហើយអ្នកណែនាំពារដ្ឋអត្ថាធិប្បាយយកទីមីយ៉ាន់ម៉ាក៏មិនអាចឆ្លើយតបផងដែរ ពេលតកតងសំការអធិបាយសំបញ្ជាក់ថាបច្ចុប្បន្នលោកស្រីអង្សានស៊ូជីម្ចាស់ជ័យលព្ភណូបែលគឺកំពុងតែជាប់ឃុំនៅក្នុងពន្ធនាគាររយៈពេល27ឆ្នាំនៅទីតាំងមួយកន្លែងដែលមិនត្រូវបានបង្ហាញឲ្យដឹងអំពីបទល្មើសជាច្រើនដែលអ្នកគ្រប់គ្រងរបស់លោកស្រីនិយាយថាគឺជាការប្រឌិតដើម្បីដាក់បន្ទុកលើលោកស្រីកុំឲ្យមានឱកាសចេញប្រឡូកនៅក្នុងឆាកនយោបាយឡងវិញ និងបញ្ជីវាយប្រហារដែលអ្នកស៊ើបអង្កេតរបស់ចក្រភពអង់គ្លេសស៊ើបដឹងបានបង្ហាញថារុស្ស៊ីបានបន្ថែមទីក្រុងចំនួន2បន្ថែមទៀតឲ្យនៅក្នុងគោលដៅវាយប្រហាររបស់ខ្លួនដែលជាហេតុធ្វើឲ្យគោលដៅដែលលោកប្រធានាធិបតីពូទីនត្រៀមវាយប្រហារនៅចក្រភពអង់គ្លេសបានកើនឡើងចំនួន9ហើយប្រសិនបើសង្រ្គាមផ្ទុះឡើងជាមួយនឹងរុស្ស៊ី ប្រពភសម្ងាត់របស់រុស្ស៊ីបានហៅឲ្យដឹងថាទីតាំងទីទៀតនៅ phía ខាងត្បូងនៃចក្រភពអង់គ្លេសឥឡូវស្ថិតនៅក្នុងបញ្ជីសម្រាប់យន្តហោះទំនលាក់ក្របរបស់រុស្ស៊ីនៅក្នុងប្រពភដែលមានការបញ្ចេញឈ្មោះនៅទីតាំងទាំងពីរនោះទេប៉ុន្តែមានការបញ្ជាក់ថាទីតាំងមួយដែលជាគោដៅមានទំនាក់ទំនោយយោធាហើយទីតាំងមួយទៀតគឺគ្មានទំនាក់ទំនោយយោធាទេសម្រាប់ទីតាំងវាយប្រហារដែលមាននៅក្នុងបញ្ជីរុស្ស៊ីរួចហើយនោះមានដូចជាតំបន់អល់ឌូសត ដំបွန်ឆលជស្ទើដំបွန်ផសម៉ៅដំបွန်ខាត់ចំដំបွန်ខាននិងដំបွန်ធីវ៉ាសហើយនិងដំបွန်ហ្សាលីសបេរីជាដើមសារពតនាមសំងាត់ដែលត្រូវតែត្រូវបានធ្វើបច្ចុប្បន្នភាពនេះត្រូវបានបញ្ជូនទៅឲ្យមន្ត្រីចារកម្មរបស់ចក្រភពអង់គ្លេសនៅអឺរ៉ុបខាងកើតដោយភ្នាក់ងាររុស្ស៊ីម្នាក់ហើយនៅក្នុងនោះមានការបង្ហាញអំពីម្លូថាននិងចំនួនយន្តហោះទម្លាក់គ្រាប់ដែលរុស្ស៊ីបានបាយចែកตกសម្រាប់ប្រតិបត្តិការវិប្រហារនោះផងដែរ ជនខលខូចលបិចអ្វីក៏នឹកឃើញដែរអញ្ញាធននៃប្រទេសបុលាវីរបស់បានកូកាអ៊ីនជាង7000តោនដែលលាក់នៅក្នុងសមងដៃអេតចាយនៅក្នុងតំបន់មួយនៅជិតព្រំដែនជាប់ជាមួយនឹងប្រទេសស៊ីលីនេះបើយោងតាមការចេញផ្សាយអ្នកភ្នាក់ងារសារព័ត៌មានរយទើនៅព្រឹកថ្ងៃពុធនេះកងកម្លាំងពិសេសប្រឆាំងការជួញដូរគ្រឿងញៀនរបស់បុលាវីបានរកឃើញកូកាអ៊ីនយ៉ាងច្រើនសន្ធឹកសន្ធាប់បែបនេះនៅក្នុងទូកចំណើចំនួន2នៅក្នុងចំណោម ទូ컨테이너ចំនួន3ដែលបានរំអោចអញ្ញាធមបុលវិបានរកឃើញឋានញៀនទាំងនេះបន្ទាប់ពីឆែករົດយន្តដឹកទំនិញ2គ្រឿងនៅកន្លែងត្រួតពិនិត្យពុនកុយដែលមានឈ្មោះថា Pisiga នៅក្នុងទីក្រុំអូររ៉ូកាលពីថ្ងៃប្រហោះពេលធ្វើដំណើរតាមផ្លូវទៅកាត់កន្លែងពុនកុយជាតិអញ្ញាធមក៏បានប្រតិះឃើញរົດយន្តដឹកទំនិញ3គ្រឿងដែលជារបស់ក្រុមហ៊ុនតែមួយសូមបញ្ជាក់ថានេះគឺជាល្បិចថ្មីមួយទៀតហើយរបស់ក្រុមជួនដោកគ្រឿងញៀនឆ្លងប្រទេសប៉ុន្តែบ่ទោះបីជាយ៉ាងណាក្រុមជួនខលខូចទាំងនោះ គឺมันអាចកេចផត់អំពីក្រសែភ្នែករបស់សមាជិកដោយបានងាយៗនោះឡើយសូមអគុណសម្រាប់ការតាមដាន Flash New អន្តរជាតិ